ឲ្យញាតិញោមធ្វើអំពើល្អឲ្យញាតិញោមជម្រះចិត្តរបស់ខ្លួនឲ្យផូរផង់ប៉ណ្ណឹងឈ្មោះថាជួយសាសនាទៅហើយញោមហ្នឹងហើយមិនមែនថាបួសហើយនឹងសំងំយកមករួចខ្លួនយកមកសុកយកមកសនុកតឯងលោកដតីញាតិញោមដតីនឹងមានបញ្ហាអីមានទុកព្រួយអីគឺអត់ចូលរួមអានឹងមិនមែនអញ្ចឹងទេអាត្មាមើលឃើញសម្រាប់ព្រះអង្គគ្រូផ្ទាល់មានរឿង4ដែលលោកបានធ្វើកន្លងមកទី1លោកជួយខ្លួនឯងបើជួយខ្លួនឯងនេះពាក្យថាជួយខ្លួនឯងគឺធ្វើសេចក្តីល្អឲ្យខ្លួនឯងបញ្ចូលនៅចំណេះដឹងការសិក្សារៀនសូត្រនឹងឲ្យខ្លួនឯងបើតាមសម្បុលអីមិនខុសពីថ្មប្រមាណនៃខ្មៅបើតាមតកូលអីក៏អ្នកកសិករអ្នកស្រែអ្នកចម្ការដូចគ្នាប៉ិនប្រឹងប្រឹងជួយខ្លួនឯងគឺធ្វើអំពើល្អធ្វើសេចក្តីល្អឲ្យខ្លួនឯងនឹងប្រមូលចំណេះដឹងទាំងផ្លូវលោកទាំងផ្លូវធម៌នឹងទី1ដែលយើងមើលឃើញទី2ជួយអ្នកដតីជួយអ្នកដតីនឹងមានន័យថាសង្គ្រោះអ្នកដតីមានសិស្សមានគុណទាំងប្រសង់ទាំងកុហកគុណាដែលត្រូវការសង្គ្រោះពីលោកនឹងក៏លោកជួយតាមលទ្ធភាពដែលលោកអាចជួយទៅបានដូចជាការសង្គ្រោះញាតិសង្គ្រោះពុទ្ធបរិស័ទទូទៅសង្គ្រោះភិក្ខុសាមណេរនឹងអាត្មាទៅម្ដងម្ដងហ្នឹងផ្ញើមកអង្គនេះផ្ញើទៅអង្គនោះហើយខ្លួនឯងមិនមានប្រមាណទេញោមលោកនៅឯនោះគ្រាក្រដែរប៉ុន្តែជួយគេបងជួយគេផ្ញើមកអាត្មាឃើញกระดาษលោករៀបរាប់មកណាប្រគេនអង្គនេះប្រគេនអង្គនោះជួយសពជួយគ្រប់ចឹងបានអាត្មាមើលឃើញថាចំណុចទី2ហ្នឹងគឺសង្គ្រោះអ្នកដតីមានន័យថាជួយអ្នកដតីដូចជាការជួយបង់ថ្លៃសាលារៀនដូចជាជួយអាត្មានេះលោកជួយឆៃយ៉ាំបងឆៃយ៉ាំនៅវត្តខ្ចាស់ហ្នឹងដែលពេលមានបនដង្ហែនេះ9កុលបុត្រក្តីដង្ហែកឋិនក្តីហ្នឹងគឺឆៃយ៉ាំព្រះស្រីតិតហ្នឹងឯងគណៈព្រះមហាស្រីតិតហ្នឹងជួយចឹងអត់មានថាអូជួយតែវត្តអញ្ចាញវត្តដតីមិនជួយមែនទេគឺថាអត់រើសទីកន្លែងទេជួយតាមដែលលោកអាចជួយទៅបានហ្នឹងទី2ទី3ជួយជាតិពោជួយជាតិពាក្យថាជួយជាតិនេះគឺថាជួយរក្សាបាននៅអសរសាសជាតិនៅទំនៀមទម្លាប់ប្រពៃណីហើយលោកនៅស្រុកខ្មែរក៏លោករក្សាបានតែទៅស្រុកក្រៅហើយទៅដល់អាមេរិកកាំងហើយហ្នឹងគឺពុទ្ធបរិស័ទខ្មែរយើងហ្នឹងមានបុណ្យប្រពៃណីដូចនៅស្រុកយើងអញ្ចឹងចូលឆ្នាំភ្ជុំបិណ្ឌហ្នឹងអញ្ចឹងក្នុងឋានៈលោកជាអ្នកបួសក្នុងឋានៈលោកជាជនជាតិខ្មែរគឺលោករក្សាបានដឹកនាំពុទ្ធបរិស័ទរក្សាប្រពៃណីទំនៀមទម្លាប់ដូនតាខ្មែរយើងអាត្មាទៅដបងដបងហ្នឹងមានលោកយាយខ្លះ
ដែលទៅពីដូននួយណាញោមស្លៀកក្បិននៅឡាយតែញោមនៅវ័យក្បិននៅឡាយអាត្មាលើភ្ញាក់តែអូមើលនៅខ្មែរចង់អស់អ្នកស្លៀកក្បិនហើយបើមកដល់អាមេរិកកាំងមានយាយស្លៀកក្បិនហ្នឹងហើយស្លាប់ហើយទៅណាបងគ្រូណាស្លាប់ខ្លះហើយហើយទៅមានមោទនភាពដែរអាត្មាទៅវត្តព្រះអង្គគ្រូព្រះមហាស្រីទឹកហ្នឹងឃើញលោកយាយលោកយាយហើយសំនៀងអីហ្នឹងដូចនៅស្រុកយើងអញ្ចឹងញោមនៅអ្នកស្វាជេងណាបងដុតណយឈ្មោះយាយរើកយាយស្អីណាឈ្មោះក៏ខ្មែរយើងសុតសាតបងហើយថ្ងៃសិលហ្នឹងក៏នាំគ្នាមកវត្តអីដូចនៅស្រុកខ្មែរអញ្ចឹងមានបុកម្ទេសបុកអីមានហើយនៅជុំវិញផ្ទះគាត់ហ្នឹងមានដើមត្រប់បន្លែផ្កាអីដូចនៅស្រុកយើងណាស់អញ្ចឹងបងណែនៅផ្សារមលូផ្សារអីដូចនៅយើងអញ្ចឹងបងហូបមលូស្ដោះទឹកមាត់មកស្មានធ្លាក់ឈាមទៅអញ្ចឹងបានអាត្មាឃើញថាចំណុចទី3ហ្នឹងជួយជាតិហ្នឹងគឺតាមរូបភាពអញ្ចឹងបងតាមរូបភាពជួយបង្កលក្ខណៈកុំឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងភ្លេចនៅអត្តសញ្ញាណជាតិមានអសោសាសវប្បធម៌ទំនៀមទម្លាប់ប្រពៃណីដល់ទី4ជួយសាសនាព្រោះជួយសាសនានេះគឺថាជួយបង្ហាត់បង្រៀនទេសនាផ្ដល់ឱវាទទានឧបាសនីពាក្យទូមានប្រៀនប្រដៅរបស់ពុទ្ធជាម្ចាស់ហ្នឹងដល់ពុទ្ធបរិស័ទហ្នឹងហើយមានពាក្យថាកុំឲ្យញាតិញោមធ្វើអំពើបាបឲ្យញាតិញោមធ្វើអំពើល្អឲ្យញាតិញោមជម្រះចិត្តរបស់ខ្លួនឲ្យផុសរផង់ប៉ណ្ណឹងឈ្មោះថាជួយសាសនាទៅហើយញោមហ្នឹងហើយមិនមែនថាបួសហើយនឹងសំងំយោមករួចខ្លួនយោមកសុខយោមកសនុកតឯងលោកដតីញាតិញោមដតីនឹងមានបញ្ហាអីមានទុកព្រួយអីគឺអត់ចូលរួមអានឹងមិនមែនអញ្ចឹងទេ